ងអត់មានសរសៃ caption ហើយទៅបដហើយជប់មានអ្នកវិយូអត់ដីយ៉ាងអីទៅជំរាបសួរចាងអូយខ្មៅមែនអត់ទេដាក់ទូរស័ព្ទចឹងវាយើងទៀតជាងមកអស់ហើយចឹងទៅឃើញឃើញឡើងឃើញឡើងបឺមកសួស្តីមិត្តនារីទាំងអស់គ្នាអ្នកដែលចូលចិត្ត make up ក៏ដូចជាចូលចិត្តនៅភាពស្រស់ស្អាតកុំភ្លេចណាតាក់តងមកនាងខ្ញុំបានដូចជាមិនចង់និយាយពីអីគេនេះផងមកហើយអឺជាដំបងនាងខ្ញុំក៏សូមអរគុណមែនតើទៅដល់តតិជនដែលគាត់គ្រប់គ្រងនៅម៉ាស្ការ៉ាដែលនាងខ្ញុំបានធ្វើការ live កាលពីម្សិលមិញនេះហើយអឺកណ្ដាល live ហើយគាត់គាត់បានតាក់តងមកឥឡូវគឺថាចូល stock ថ្មីហើយអត់និយាយលេងទេគឺថាតម្លៃសំរុំហើយវាប្រាទៅល្អទៀតហើយអ្វីដែលសំខាន់គឺពេលដែលត្រូវទឹកឬក៏បាច់ញើសអីគឺអបតាជាមួយនឹងភ្នែកនេះភ្នែកខ្ញុំកំពុងទៅលាបនេះសាប៊ូដោះមុខអូខៃសូបម្ដុំពណ៌លឿងនេះ 25,000 ណាហើយសម្រាប់ពណ៌ក្រហមនេះគឺ 29,000 Most of one today is your birthday Sunday Oh happy late birthday ចឹងសម្រាប់អ្នកដែលគាត់និយមក្នុងការ make up ក៏ដូចជាចូលចិត្តតែងខ្លួនឈុតឈុតស្អាតស្អាតហ
យស្រឡាញ់នៅរោមភ្នែកក្រះងយោយើងមិនចាំបាច់ទៅតរោមភ្នែកឬក៏យើងបិទរោមភ្នែកអីទេគឺយើងនេះគឺម៉ាស្ការ៉ានេះគឺលាបទៅគឺមើលមកគឺបានរោមភ្នែកធម្មជាតិហើយបានក្រះងស្អាតទៀតនេះដែរហើយអ្វីដែលសំខាន់គឺវាអត់ឲ្យឈឺរោមភ្នែកយើងហើយគឺងាយស្រួលលាងសម្អាតមែនតើអញ្ចឹងបើសិនជាបងបងឬក៏មិត្តមិត្តនារីទាំងអស់ដែលចាប់អារម្មណ៍គឺអាចទុកលេខទូរស័ព្ទនៅក្នុងការ Line របស់ខ្ញុំបានហើយខាងខ្ញុំនៅមានក្រុមការងារគាត់តាក់ទងទៅអូកុំភ្លេចកុំភ្លេចកុំភ្លេចអូយមែនមកធាត់មែនតើរលក់មិញពណ៌ណាជួយមុខមុនបានបងសម្រាប់មុខមុនខ្ទូធំធំគឺអាចមកពណ៌ក្រហមនេះណាតែសម្រាប់អ្នកដែលមុនតូចតូចមុនការមុនអីអញ្ចឹងហើយមុខអត់មានស្នាមឬក៏មុខមានស្នាមតិចតិចអីគឺអាចប្រើនេះទប់ស្កាត់បានមុខខ្ញុំគឺប្រើនេះជាប្រចាំពណ៌នេះសម្រាប់សប៊ូពណ៌លឿងគឺតម្លៃអឺ25,000ថាខ្ញុំមិនក៏លក់តម្លៃផ្សេងគ្នាកាលពីម្សិលមិញព្រោះដោយសារតែខ្ញុំបាននិយាយអីអូមិនស្គប់ទេអឺអត់យកអត់ដល់តែខ្ញុំអោសែនទៅណាចាំមើលអត់ទេចាក់ទៅអត់ហើយអារមួយទៀតអារនឹងស្អីដែរអោយូលីហើយបងចាំមើលចូលឯងមានមកធ្វើការក្រុមហ៊ុនខ្ញុំវាក៏ជួបតាក់ទួតើខ្ញុំមិនដឹងទេ sorry អ៊ីនធឺណិតកោណាស់ដល់អត់ដល់នេះទៅវគ្គកអ្នកគ្រូស្រាប់ហ្នឹងតើកោថ្ងៃនេះតើខ្ញុំពងឡាយខ្ញុំដល់ទៅហូបអីហូបអីខ្ញុំជួយប្រាប់ចេះកាំងស្ញាញ់ហ្មងបងហ្នឹងហើយខ្ញុំថាឥឡូវបោះថនខ្ញុំទទួលភីឡោអោយណាឲ្យគេយកទៅហើយឥឡូវខ្ញុំចូលពេទ្យបានតែកន្លះម៉ោងចាក់ទួមកដល់ចូលពេទ្យដាក់ពុំកនេះពុំកសោះហ្នឹងហើយ